1 round 1បាទទឹកទី1 round 1បាទបាទកម្ពុជាព្រឹងសុជាតិបកុលក្រហមទស្សនិកជនអេតថៃបាទប្រជាជនចាក់ថៃបកុលខៀវយតបញ្ញាកអរិសនបាទថ្ងៃនេះគឺជាជុំទី1សម្រាប់កីឡាករទាំងពីរហើយជុំទី1សប្តាហ៍មុនកម្ពុជាយកទៅ2ហើយបាទរិទ្ធពូលូឈ្នះបន្ទូអេច័ន្ទមុនហឿនក៏គេឈ្នះបន្ទូដែរអញ្ចឹងគេមាន3បន្ទូម្នាក់ហើយកម្ពុជាសប្តាហ៍មុនដែលឡាយសប្តាហ៍នេះមិនទាន់ដឹងទេព្រឹងសុជាតិថ្ងៃនេះគេប៉ះជាមួយយតបញ្ញាបាទគឺក៏ត្រូវទៀមទា3បន្ទូដែរតែយតបញ្ញាក៏ត្រូវយកដូចគ្នាដែរបាទមែនចិត្តតែឲ្យស្រួលស្រួលណាបាទហើយគូក្រោយឡៅចិត្តត្រាបាទជាមួយថៃដែរក៏ត្រូវការ3បន្ទូដូចគ្នាសម្រាប់ជុំទី1បាទ2សប្តាហ៍យើងមកជុំបាទអញ្ចឹងមួយសប្តាហ៍យើងប្រកួតតែ2គូទេបាទមួយសប្តាហ៍តិច2គូទៀតអញ្ចឹងមានន័យថា2សប្តាហ៍4គូចុះសេចក្ដីជនបាទសម្រាប់ព្រឹងសុជាតិបាទ2ប្រកួតចុងក្រោយម្ល៉េះទេបាទប្រកួតចាញ់ទាំងរិទ្ធអៃរ៉ាពីមុនគេឈ្មោះ Wi-Fi លោកមឿនផេននឹងចាញ់បន្ទូក្រោយនោះក៏ចាញ់បាទបាទហើយសម្រាប់កីឡាករថៃនេះក៏គេចាញ់ចត្រាដែរតែចាញ់បន្ទូនេះណាបាទចត្រាធ្លាប់តែព្រួតឲ្យគួរសឡប់តែសម្រាប់យតបញ្ញានេះចាញ់ឡៅចត្រាដល់បន្ទូអញ្ចឹងមិនធម្មតាទេទស្សនិកជនតែទី1ទាត់ផ្ដោជើងគ្នាល្អណាស់ទាត់ស្ដាំរបស់យតបញ្ញាកែងវាយកែងសុជាតវាយស្ដាំម្ដងទាត់មកជើងឆ្វេងបាទអត់ចំគោលដៅអាទឹកទី1គាត់ក្រោមអសុជាតជួយរូបភាពនេះទៅសម្លាញ់អ្នកច័ន្ទលីបាទម្ចាស់ក្រាស់ឡានក្រេ9មកជាប់សាតំណង12បាទពេញចិត្តណាស់បដាល់បាយ័នអញ្ចឹងទស្សនាកំសាន្តក្នុងយប់នេះផងបាទគាត់បើជើងស្ដាំរបស់យកបញ្ញាទាត់ឆ្វេងមើលសុជាតទាត់ស្ដាំមកជើងសវិញបាទលះហាស់ដូចគ្នាមិនអោយកពាក់គ្នាសំបីតែមកជើងទេទាត់មកជើងឆ្អឹងយានីមកដៃឆ្វេងមកសុជាតអត់ចំគោលដៅទេចាប់អោបហើយបុកជង្គង់ស្ដាំល្អណាសម្រាប់យតបញ្ញាជង្គង់ឆ្វេងមួយទៀតជង្គង់ស្ដាំសុជាតអូយ៣ជង្គង់របស់យតបញ្ញានេះគឺថាសំណំសំសួនដែរហេបាទសុជាតប្រយ័ត្នប្រយែងជង្គង់ណាមិនមែនកែងទេមិនមែនកណ្ដាប់ដៃទេជង្គង់ធ្ងន់ជាងបាទបុកចំកណ្ដាប់ដើមទ្រូងអាចបាទអាចណាយើងប្រយ័ត្នយ៉ែងមកជើងស្ដាំជាប់គុំលោកឆ្វេងទាត់ស្ដាំមកវិញទាត់ស្ដាំមកជើងទៅចំគនីសុជាតវាយស្ដាំអូយបាទទឹកទី1នេះលេងឈឺឈឺហើយណាអត់ចាំទឹកទី2ទេវាយស្ដាំម្ដាយទៀតសុជាតគេចផុតយកបញ្ញាមកដាក់ស្ដាំម្ដាយមកវិញទាត់មកជើងស្ដាំចឹងជំនីខាងស្ដាំតាប់អោបអញ្ញាកដាបបែកពីមេរតនៈទឹកទី1ចិត្តចប់ហើយទស្សនិកជនចាប់ទឹកទី1ទូរវិញ្ញាណបន្តបង្ហោះព័ត៌មានមិនប៉ិតគ្មានការអនុញ្ញាតពីក្រុមហ៊ុនខារបាវនិងប្រជុំមុខជាមួយនឹងផ្លូវច្បាប់កាបាវជួយកែប្រែជីវិតរបស់លោកអ្នកខ្លាចជាមហាសតិភ្លាមៗកាបាវអ្នកតស៊ូដ៏អស្ចារ្យឥឡូវយើងទស្សនាការប្រកួតរវាងព្រឹងសុជាតហើយនិងអ្នកប្រដាល់ថៃយតផាយុទ្ធចាយតផាយុទ្ធចាំមើលមានឱកាសបានទៅលើអ្នកណាគេព្រឹងសុជាតជាមួយនឹងផាយ៉ាក់យើងអាចហៅថាផាយ៉ាក់ក៏បានណាបាទបាទមិនចាំបាច់យតផាយ៉ាក់ទេបាទផាយ៉ាក់អ្នកនครราชសីមាមួយជើងស្ដាំថៃកណ្ដាប់ដៃរបស់ព្រឹងសុជាតអ្នកឲ្យកម្លាំងចិត្តព្រឹងសុជាតច្រើនដែរបាទជូនកូនព្រឹងសុជាតមែនទេព្រឹងសុជាតដល់ស្ដាំចង្គំរបស់ផាយ៉ាក់អោបរបស់សុជាតគ្រប់ពីលើសុជាតបាទទុកជាប់ចង្គំរបស់ផាយ៉ាក់ចង្គំស្ដាំផាសុជាតបាទបាលៀនរៀលខារបើបានទៅលើកម្ពុជាឬក៏ថៃបាទសប្ដាហ៍មុនកម្ពុជាយក2អ្នកទៅហើយអស់2លៀនរៀលហើយខារបើយតផាយ៉ាក់អានីសុនបាទអោបទីរបស់ថៃមួយជង្គង់ឆ្វេងផាយ៉ាក់ដាច់រុញក្រៀកចេញមួយស្ដាំរបស់ព្រឹងសុជាតគេចផុតផាយ៉ាក់ចូលកែងអត់អីទេហើយក៏ក្រៀកបោះជង្គង់របស់ផាយ៉ាក់មៃរតនៈអញ្ញាកដាសុំពីបបាយឆិនបាទពីទឹកទៅហើយបើមិនទាន់អ្នកណាមានព្រៀបស្គប់អូយបាទកាយពុះពីលើរបស់សុជាតពុះកាយរបស់សុជាតអត់ត្រូវផាយ៉ាក់តាមចូលអោបដាច់គ្រៀកកង្វល់មកជុំជង្គង់ឆ្វេងផាយ៉ាក់ខៃបាទបបពិសោធន៍មកជង្គង់ទៀតបាទថៃ89ដងព្រឹងសុជាតបាត់តែ59ដងគេនៅលើសង្វៀនបាទគួរតែ2នាក់តែម្ដងហើយគេសក់គ្រប់កុំឲ្យច្នៃគ្រាដាក់ចូលទៀតរបស់សុជាតកណ្ដាប់ដៃស្នាមមួយជើងស្នាមផាយ៉ាក់ផាយ៉ាក់ក៏អោបបោះជង្គង់របស់ផាយ៉ាក់
បាទថ្ងៃនេះព្រឹងសាជាតិធ្វើការមុនហើយធ្វើការមុនហើយមិនស្រួលទេដាក់ចូលរបស់ផាយ៉ាក់ឲ្យគ្នាជជៀតបោះជង្គង់បាទបង្គោលក្រហមកម្ពុជាជម្រាបសាជាថ្មីបង្គោលខៀវថៃលេងមកចាំចាំចាំចានីចកេះអាញាកដាលបាទទៅវិញទាំងតែជួយចកេះបរិភាពថាចូលចាប់អប់បោះជង្គង់ជង្គង់ស្នាមផាយ៉ាក់បាទព្រឹងសាជាតិគេថាធ្វើការធ្ងន់ធ្ងរមែនដាក់ចូលអោបគ្នាព្រឹងសាជាតិគ្រៀតចាប់ផ្លេជាប់អោបហើយក៏កាច់គ្រៀតអត់ដួលបាទអត់ដួលអត់ដួលបបៃជិញទៀតចាប់ចាប់ទឹកទី2អុយផាយ៉ាក់បោះជង្គង់មួយកណ្ដាប់ដៃកៃផាយ៉ាក់ទីស្នាមផាយ៉ាក់អូហូបាទកៃនេះគេថាចាត្រូវតែមានតែបៃឈាមចេញកងកំហមកហើយបាទបាទអញ្ញាកដាលទៅជាអាយុយបាទចែកទេគឺបបៃឈាមចាសុំទីជួយឈាមបាទមិននឹងឈាមហាឈាមមកគោខៀវអូហូសាហាវមែនមកឈាមស្នាមដូចគ្នាបាទព្រឿនសាជាទីគោរូបវិញ្ញាណទីអូបបៃទៅត្រូវត្រូវដូចគ្នាឈាមដូចគ្នាព្រឿនសាជាប្រាជ្ញាបានលោកអ្នកនឹងមានឱកាសឈ្នះរង្វាន់យ៉ាងច្រើនសន្ធឹកសពពីស៊ីកើកោសដែលបិទជាប់នឹងផលិតផលមីស្ទីនរស់រាន់ឡើងសម្រាប់ដ៏ស្អាតស្អាតនៅរង្វាន់ដ៏ច្រើនសន្ធឹករបស់កំពុងចាំលោកលះមីស្ទីន My Choice My Must Person បាទឥឡូវនេះទឹកទី3ទស្សនិកជនមិនមែនទឹកទី1ទេទស្សនិកជនអធិស្ឋានទឹកមុនទឹកទី2ឥឡូវនេះគឺទឹកទី3ហើយច្រឡំមកមិញចង់ស៊ីដាច់មកទឹកបាទស្នាមឈាមរបស់យុវបញ្ញានៅតែបន្តតលាក់ចាំមើលទឹកនេះតើយ៉ាងណាកំពុងតែកជ្រុលហើយយុវបញ្ញានេះគឺថាធ្វើម៉េចឲ្យព្រឹងសជាតិនឹងស្លាប់ឬក៏បែកបាទតើគេគូបំណងគេបានលេងចង់ស្ដាប់អញ្ញាកដាលនេះហើយយុវបញ្ញានេះអើយចូលគាត់ស្ដាំកែងសជាតិកែងរុសជាតិកែងរបស់បញ្ញាចាប់កាច់ទៅមកបបែកដោយលោកអញ្ញាកដាលមៃរតនៈអាឈប់សិនឈប់សិនឲ្យលោកគ្រូប៉ែនមកពិនិត្យមើលសិនមកពិនិត្យមើលស្នាមបែករបស់យុវបញ្ញាតែយុវបញ្ញានេះគឺថាបាទចំនួនចិត្តទាំងកម្លាំងកម្លាំងរបស់គេគឺថានៅពេញតែម្ដងថ្មីបាត់តែបែកមែនបាទគឺថាសឿងបាទថាមិនចោះចាញ់សជាតិដាច់ខាតតែសជាតិនោះបែកដែរអូបែកដែរបាទអញ្ចឹងបែកសម្រាប់ដូចគ្នាឯងគាត់ថាមិនដឹងថាអកហមឬខៀវណាធំជាងឯងអូណោសជាតិបាទមកកហតដែរ3 4ថ្នេដែរហ្នឹងអូយគាត់ទៅសងសឹកបានសម្រាប់មែនណាវាយបែកដូចគ្នាបាទកាន់តែជក់ចិត្តដល់ទស្សនិកជនឥឡូវនេះប៉និតមើលសកាអត់អីទេបើគួរបន្តទៀតទាត់មកជើងស្ដាំរបស់បញ្ញាជង្គង់ឆ្វេងបញ្ញាជង្គង់ផ្ទាស់ជាប់របស់ព្រឹងសជាតិបាទកាន់តែរៀលរូលហើយស្នាប់ដៃទាត់មកជើងស្ដាំបញ្ញាហោះជង្គង់ឆ្វេងហោះមកមួយជង្គង់ទៀតអូយបាទអីក៏បាទទៅទៅខ្នាញ់គ្នាគុំគ្នាតាំងពីអឺមួយឆ្នាំពីរឆ្នាំមុនមិញនេះអើយជង្គង់ស្ដាំរបស់បញ្ញាអូយអាញាកដាថ្ងៃនេះធ្វើការងារទៅគាត់ហើយបាទចាប់រហូតហើយបាទអូយបែកស្នាមបែកនៅតែបន្តហូរឈាមកណ្ដាប់ដៃស្ដាំទាត់មកជើងស្ដាំធានរបស់យុវបញ្ញាជឿជាតិបញ្ញាឡើងជង្គង់ស្ដាំឆ្វេងអូយមិនហើយជឿជាតិបាទកុំបែកខ្នងច្រើនពេកអត់កើតទេបងប្រុសបាទអញ្ញាកដាប្រាប់ហើយចូលបែកកែងវិញអត់បានទេបញ្ញាចាប់បោកអង្គជង្គង់ឆ្វេងបាទបែកខ្នងទៀតបាទបាទហេទាត់ស្ដាំមកជើងទាត់ស្ដាំមកជើងជឿជាតិបែកស្ដាំបែកស្ដាំពីរបីដៃបោះជឿជាតិកែងបុកមួយជង្គង់ស្ដាំរបស់យុវបញ្ញាជង្គង់ស្ដាំលើពីក្រោយបញ្ញាកណ្ដាលអត់បបាយជង្គង់ស្ដាំទៀតអូយព្រឹងសុជាតិបាទចាប់ទឹកទី3អូយបាទជក់ចិត្តមែនតើជាគូប្រកួតពលជុំសន្តិបន្ទូរដូវកាលថ្មីទឹកទី4 Round 4ទឹកទី4 Round 4សម្រាប់ការប្រកួតព្រឹងសុជាតិក៏បែកបាទថាយ៉ាក់ក៏បែកដូចតែគ្នាបាទនេះគេហៅថាខ្លាំងប៉ះខ្លាំងឈាមសងដោយឈាមហើយទៅហើយព្រឹងសុជាតិដួលប
កដួលកន្លែងណាចេះអញ្ញាកណ្ដាលមើលសិនអូហូចំកន្លែងការពារកន្លែងហាមឃាត់ឬក៏យ៉ាងម៉េចអញ្ញាកណ្ដាលកំពុងតែមើលអូហូមូមងឡើងវិញអង្គលេខហៅថា movement ធ្វើចលនាត្រឡប់មកវិញចេះអត់អីទេអត់រត់ទេបាទអត់រត់ទេពួកវាបច្ចេកទេសបន្តទៀតព្រឹងសេចក្ដីក្រហមកម្ពុជាអ្នកស៊ូស៊ូឲ្យកម្លាំងចិត្តព្រឹងសេចក្ដីច្រើនមែនតើបោះចង្គង់របស់ផាយ៉ាក់បាទផាយ៉ាក់ក៏អោព្រឹងសេចក្ដីក៏គ្រៀតនៅពីលើមីរតនាអញ្ញាកដាលសុំបបាយតរទៀតហើយបន្តដាក់ជូតមួយជើងមួយស្ដាំសក់មួយជើងស្ដាំពីរព្រឹងសេចក្ដីធ្វើសញ្ញាថាចំកន្លែងការពារបោះចង្គង់ផាយ៉ាក់ផាយ៉ាក់ដឹងតែវាយអញ្ញាកដាលមកគាត់វាយហើយចឹងមកថានៅលើសង្វៀនខ្លាំងបំផុតគឺអញ្ញាកដាលហ្នឹងហើយបាទនៅលើផ្លូវសាធារណៈខ្លាំងបំផុតគឺប៉ូលីសចរាចរណ៍ហ្នឹងហើយបាទដើរចូលគួយស្ដាំរបស់ផាយ៉ាក់គឺជាវាយស្ដាំទៅវិញបាទមួយលឿនរៀលរបស់ខារ៉ាវ៉ៅបាទទៅលើនេះណាចាំមើលសិនអូកាឬយ៉ាងម៉េចសុជាតិដាល់ជង្គង់ផាយ៉ាក់បាទផាយ៉ាក់គេមានព្រៀបបន្តិចដោយសារថាគេឃើញថាបោះចូលជង្គង់ធុងទឹកគេផងបដួលដោយសារជង្គង់ហើយតើបានឬមិនបានតែទៀតបាទសម្រុកបុកចូលហើយការពៀកធាក់មកជើងទីរបស់ផាយ៉ាក់ជង្គង់ទៅជាមួយជង្គង់បែកកណ្ដងហើយនៅតែឡើងជង្គង់ទៀតអូហូយអាញាកដាលនេះថាយ៉ាងម៉េចអត់អីទេទាញចេញហ្នឹងມັນបន្តរេក៏ប៉ុន្តែវាយបន្តមួយជើងស្ដាំរបស់ផាយ៉ាក់ដល់ស្ដាំរបស់សុជាមួយស្ដាំសុជាកិច្ចផុតបាទផាយ៉ាក់តាមអោបបោះជង្គង់ឆ្វេងបាទផាយ៉ាក់នេះហាក់បីដូចជាដឹងចំណុចខ្សោយរបស់ព្រឹងសុជាប្រើជង្គង់ស្ទើរតែ 90% តែហើយទឹកនេះព្រឹងសាជាតិកណ្ដាប់ដៃនៅតែស៊ូដើរចូលមួយជើងឆ្វេងព្រឹងសាជាតិបាទផាយ៉ាក់បោះចង្គង់ឆ្វេងទៀតខ្ញុំថាមិនខុសទេពីព្រោះថាគេមើលឃើញចំណុចខ្សោយចង្គង់ធំទឹកហ្នឹងហើយបាទចង្គង់ក្បាលពោះហ្នឹងហើយបាទបន្តបំបីទៀតមីរតនៈប្រាប់ពមៀនផងអីផងបាទដឹកនេះអត់ឃើញស្នាមជាមហោទេអ្នកស្រុកដំបែខេត្តត្បូងឃ្មុំបាទមានអ្នកត្បូងឃ្មុំទេបាទជួយមើលជួយគ្រប់គ្រងគ្នាផងចប់គូនេះទៅគឺឡៅចត្រាបាទឡៅចត្រានឹងមកធ្វើឲ្យក៏ក្រៅទៀតហើយតាចូលពូកែរបស់ព្រឹងសាជាតិបាទបាទយ៉ាងប្រាប់ថាអត់មានបញ្ហា no problem បាទចូលមកអត់បញ្ហារីល្អមើលមែនតើគូនេះហើយក៏ជូនរូបភាពទៅបងប្អូនខ្មែរយើងទូទាំងប្រទេសបងប្អូនខ្មែរនៅអាមេរិកបងប្អូនខ្មែរនៅបារាំងសេះទី4អាពិសេសរោគរូសាលីនិងបងប្អូនដាច់ព្រាត់បាទទឹកផ្ដាច់ព្រាត់ហើយគេថាតាំងពីទឹកទី1មកគេថាវាយគ្នាបានក៏ក្រាំងសងវិញខារ៉ាបាក្នុងពេលនេះហើយក៏មានស្នាមបៃដូចគ្នាហើយតែមិនទាន់ដឹងថាកម្ពុជាឬថៃឯណាធំជាងហើយយកបញ្ញានេះវាយចាស់មែនបាទតួចាស់មែនប៉ុន្តែគ្រឿងក្នុងថ្មីកំឡុងពេញបឹបមកបុកកប់សេរីព្រឹងសុជាតិមកចង់ញាក់ម្ដងតែគេថាព្រឹងសុជាតិនៅតែមិនចោះចាញ់មិនចោះចាញ់ទេវាយក្តាប់ដៃយកបាយ៉ាឌឺព្រឹងសុជាតិទៀតអាមានតែខ្លាញ់យ៉ាងនេះទេព្រឹងសុជាតិនៅតែប្រើក្តាប់ដៃជាយឹមបំបាក់ដៃគូអត់បានទេបាទជង្គង់ស្ដាំបាទយកបាយ៉ានេះគេថាឡៅចត្រាវាយមិនទាន់បែកទេណាព្រោះចត្រាទប់ស្មើចាញ់បន្ទុកទេណាអញ្ចឹងមានន័យថាមិនធម្មតាទេទប់ចត្រាបានឈ្នះចាញ់បន្ទុកនោះយើងព្រឹងសុជាតិឥឡូវនេះដល់ទឹកទី5ហើយបើតែយកបាយ៉ាមិនទាន់ធ្វើសុជាតិបានដូចគ្នាបាទកាច់ទៅកាច់មកជង្គង់ស្ដាំរបស់សុជាតិអញ្ញាកដាលោកបៃតនៈទៅចាប់បបែកហើយបាទឲ្យប្រកួតបន្តទៀតវាយស្ដាំមកដៃរបស់សុជាតិយកបាយ៉ាថាអត់បញ្ហាក្តាប់ដៃប៉ុណ្្នឹងបាទចាប់កាច់ពីរៀតហើយជង្គង់ឆ្វេងរបស់យតបញ្ញាបបែកអូការប្រកួតទៀតទឹកផ្ដាច់ព្រាត់ហើយបាទយតបញ្ញានេះបុកបាទបុកលោទៅជាតិនៅតែគៀនសងវៀនជង្គង់ឆ្វេងចាប់កាច់ផ្ទាស់ជង្គង់ទៀតហើយទៅជាតិបាទបបែកទៀតហើយចាប់បបែកទៀតហើយបាទចិត្តចប់ទឹកហើយសមនាទីជាបន្តិចទៀតទេបាទតោការប្រកួតលោកស្ដាំធាក់មកជើងស្ដាំបោយោបញ្ញាវាយស្ដាំមកសុជាតិជង្គង់ស្ដាំបុកបាទផ្ទាស់ជង្គង់ស្ដាំទៀតបាទថមថយហើយមើលទៅសុជាតិដូចជាកំឡាំងសោជាងយោបញ្ញាហើយក្នុងទឹកទី5នេះរកអស់ចង់អស់ស៊ូមិនទេយោបញ្ញានេះ
បាទកម្លាំងមកគេគេបង្ហាញមកថាកម្លាំងខ្ញុំនៅពេញបាទឥឡូវទៅហើយឆ្វេងម្ដាយល្អណាស់អបញ្ញាយកប្រយ័ត្នប្រាប់ព្រឹទ្ធជាតិណាណាមុខខ្ញុំឆ្វេងស្ដាំគាត់ឆ្វេងវាយឆ្វេងស្ដាំរកព្រឹទ្ធជាតិគាត់ក្រោមរកព្រឹទ្ធជាតិគាត់ស្ដាំមកជើងរបស់ព្រឹទ្ធជាតិអត់បញ្ហាយកប្រយ័ត្នទាត់ស្ដាំមកវិញក្តាប់ដៃស្ដាំល្អណាស់ចំក្តារមុខតែម្ដងព្រឹទ្ធជាតិចូលទៅវិញហើយចង់ទឹកចូលឲ្យស្ដាំវាយកែងយកបារាចូលទៅអោបវាយជង្គង់ឆ្វេងកាច់តកទុកជង្គង់ស្ដាំចំអាញាក្តារបានមកជើងដែរចង់ក្រោយគូឆែកក្បាត់ទី1ត្រូវបានបញ្ចប់បាទចប់ហើយចាំមើល3ពិន្ទុបានទៅលើកម្ពុជាឬក៏ថៃមិនតាន់ហ៊ានសន្យាឬក៏និយាយទូទាយទុកបុនទេយ៉ាងណាក៏អរគុណដល់ខារបាវដែរដែលឧបត្ថម្ភមកលៀនរៀលជូនទៅអ្នកឈ្នះបាទបើកលុយសុទ្ធសុទ្ធតែម្ដងហើយសារជាថ្មីសម្រាប់មង្គលក្រហមព្រឿងសុជាតិលោកម៉ៅសុខាឬក៏សុខាម៉ៅនៅ Long Beach California បាទលោកអញ្ជើញមកដល់សង្វៀនខារបាវមកពី California នោះមកពីអាមេរិកមកមើលដល់នេះហើយឧបត្ថម្ភជូន20ដុល្លារដូចគ្នាអញ្ចឹងជូនបងប្អូននៅអាមេរិកទាំងអស់គ្នាកំពុងមើលនៅពិភពលោកទាំងអស់គ្នាកំពុងមើលកម្មវិធីបណ្ដាលនេះតាម Facebook ហើយបាទពិសេសបងប្អូនខ្មែរយើងនៅគ្រប់ខេត្តរាជធានីទូទាំងប្រទេសបាទកំពុងតែមើលប៉ុន្តែខ្ញុំសូមបញ្ជាក់ថាខារបាវជាអ្នកឧបត្ថម្ភនៅក្នុងនីតិរបស់យើងហើយទស្សនារូបភាពយឺតៗតើតាអ្នកណាមានប្រៀបជាងបាទមកហៅមកហៅមកហៅបង្កលខៀវកីឡាករយកមកយកអាស្ទីសុនអ្នកកីឡាករបង្កលក្រហមដោយពិនទូ